សូមសាគមរីរីពុកម៉ែបងប្អូនបាទប្រិមិត្តអរគ្នាសូមមកកាន់ឆាណែលមរៀមញូរបស់ខ្ញុំបាទនិងធ្វើការលើកយកនៅព័ត៌មានដែលមានចំណងជើងថាស្រីស្អាតជន់ចិត្តឡើងនិយាយថាមិនដែលមានកំណត់ចង់បានប្រាសាទអង្គរវត្តខ្មែរដោយសារដតីឡើយបាទបងប្អូន ព្រៃមិត្តអរគ្នាបាទសូមជជែកសៀមរយៈមួយសាបស្ក្រាបជាជឿនឹងរឹកដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតបាទប្រចាំថ្ងៃសូមរីរីសនាប់ជាមួយខ្ញុំបាទដូចតទៅនេះប្រាសាទនេះជាប្រាសាតដែលគង់វង្សល្អបំផុតនៅក្នុងតំបន់អង្គរប្រាសាទអង្គរវត្តប្រើកម្លាំង ពលកម្មប្រមាណជាង3ម៉ឺននាក់និងដំរីជាង6000ក្បាលនិងប្រើថ្មសរុបប្រមាណជាង100លានតោននៅក្នុងប្រាសាទមានចម្លាក់អប្សរាយ៉ាងស្អាតចំណែកឯទីធ្លានៅក្រៅ ដើមត្នោតរួមទាំងទេសភាពដ៏ស្រស់បំព្រងនៅជុំវិញប្រាសាទអង្គរវត្តត្រូវបានរចនាដើម្បីតំណាងឲ្យព្រះមេរុដែលជាទីលំនៅរបស់អាទិទេពនិងទេវតាក្នុងទេវកថាឥណ្ឌូដែលមានតក្កសិនឬគូទឹកព័ទ្ធជុំវិញប្រហែល ជាដប់6គីឡូម៉ែត្រចម្ងាយកសិនពិតប្រកាសរបស់ប្រាសាទមានបណ្ដោយប្រវែង1500ម៉ែត្រគុណតទឹង1300ម៉ែត្រលើ200ម៉ែត្រផ្លូវធំចូលពីទិសខាងលិច ទៅដល់ប្រាសាទកណ្ដាលមានប្រវែង250ម៉ែត្រចំណែកកំពូលកណ្ដាលខ្ពស់ជាងគេបំផុតរបស់នគរវត្តមានកំពស់65ម៉ែត្រនិងជញ្ជាំងខាងក្រៅវែងគឺជាថែមាន3ជ្រុងដែលថែនីមួយៗឡើងខ្ពស់ទៅ ថែដតីជាប់គ្នានៅចំកណ្ដាលនៃប្រាសាទបញ្ឈរនៅជួចតុអង្គសម្រាប់ជួចតុរង្គនៃមមមិនដូចប្រាសាទនៅតំបន់អង្គរភាគច្រើនទេអង្គរវត្តម៉ែមកទៅទិសខាងលិចតាមការស្រាវជ្រាវរបស់អ្នកប្រាជ្ញបាន វិញ្ញាតាចំណុចសំខាន់នៃប្រាសាទនេះប្រាសាទនេះត្រូវបានគេកោតសរសើរដោយសារភាពសម្បើមនិងរុងរឿងនៃស្ថាបត្យកម្មចម្លាក់ដែលលោតសន្ធឹកនិងដោយសារស្ថាបត្យកម្មខ្មែរមានរូបអប្សរានិងទេវតាដែលឆ្លាក់នៅលើជញ្ជាំងប្រាសាទជាការពិតណាស់ភាពមហិច្ឆតា នៃប្រាសាទបុរាណមួយនេះបានញ៉ាំងឲ្យពិភពលោកមិនអស់ក្រសែភ្នែករំលងនោះទេព្រោះគឺបានសម្រេចដាក់បញ្ចូលប្រាសាទអង្គរវត្តជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី 14 ខែធ្នូឆ្នាំ1792យ៉ាងណាមិញនៅកាលពេលថ្មីៗនេះ ក្រោយមានបុរសម្នាក់ចេញមុខនិយាយថាប្រាសាទអង្គរវត្តមិនមែនជារបស់ខ្មែរតែជារបស់វៀតណាមថៃលាវនិងឥណ្ឌាជាដើមស្រាប់តែស្រីស្អាតជនជាតិឡាវបានចេញមកធ្វើការបដិសេធយ៉ាងដូចនេះថា បាទពុកម៉ែបងប្អូនបាទប្រិយមិត្តអស់គ្នាបាទគឺតាកតងជាមួយនឹងបាទស្រស់ស្រីស្អាតបាទដែលជាជនជាតិឡាវបានចេញមកបដិសេធថាប្រាសាទអង្គរវត្តមិនមែនជារបស់ឡាវទេបាទគឺជារបស់បាទខ្មែរនោះបាទជាចុងបញ្ចប់នៃព័ត៌មានរកកំហុសអាកខុសឆ្គងទាំងឡាយណាឬក៏មានពាក្យបាទលើកលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាកាន់តីនិងអភ័យទោសផងបាទសូមអរគុណសូម